ក្រុមព្រះខារីស្វាយរៀងបានយកឈ្នះទៅលើក្រុមសូទីឡូអង្គរដល់លទ្ធផលមួយទៅនឹង0ទាំងប្រផិតប្រផោយបំផុតនៅក្នុងចំនួនជើងទី1នៃពានរង្វាន់សម្ដេចតេជោហ៊ុនសែនលើកទី14ថ្នាក់ជាតិការពីល្ងាចថ្ងៃទី13សីហាឆ្នាំ2020នៅកីឡដ្ឋានខេត្តស្វាយរៀងចំនួនដកក្តារកគុកនេះស្ទើរពេញ90នាទីទាំងក្រុមព្រះខារីស្វាយរៀងនិងសូទីឡូអង្គរគឺមិនអាចបំពងសំណាញ់ទីគ្នាបានឡើយ លូឈានដល់នីតិបន្ថែមនៅវគ្គទី2ទៅកីឡាករប្រាក់មនីវិរៈរកបានមួយគ្រាប់ឲ្យក្រុមម្ចាស់ផ្ទះនៅនីតិទី96ហើយក៏ជាគ្រាប់បាល់ជ័យជំនះនៅក្នុងការប្រកួតនេះផងដែរចំពោះគ្រាប់បាល់ជ័យជំនះរបស់អតីតក្រុមជើងឯកបួនសម័យកាលនេះដែរបានធ្វើឲ្យអ្នកគ្រប់គ្រងក្រុមព្រះខានរីស្វាយរៀងមានការចាប់អារម្មណ៍ជាខ្លាំងត្បិតមានឈ្មោះស្រដៀងទៅនឹងខ្សែប្រយុទ្ធដ៏មានប្រជាប្រិយភាពគឺកីឡាករប្រាក់មនីដំ តែត្រូវបានប្រាក់មនីដំអះអាងថាប្រាក់មនីវិរៈមិនមានជាប់សាច់ឈាមជាមួយខ្លួននោះទេយ៉ាងណាមិញការរកបានជ័យជំនះក្រៅដីនេះគឺជាដើមទុនមួយសម្រាប់ក្រុមរបស់លោកខននេស្ទ័រនៅក្នុងការប្រជែងកៅអីវគ្គ8ក្រុមចុងក្រោយបើទោះបីជាការប្រកួតនៅសល់មួយជើងទៀតដែលក្រុមប្រកួតនាថ្ងៃទី20សីហាខាងមុខនេះ